បាទបងប្អូនបាទក្រាក្រាញ់អាមកទីរ៉ៃបងប្អូនបាទកឡុកនៅ PVP បាទបាទជាមួយខែមុនបានទៀតបាទបាទសុនអើចូលមែនចូលមែនចូលមែនបាទដៃអាក្រាញ់មែនស្រាលទេបងប្អូនបាទតើទីសរិទ្ធទៅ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 បាទដៃអាក្រាញ់ច្បាស់ណាបងប្អូនបាទតាមួយទៅហើយនេះតាមួយទៅហើយអូបាទក្រាញ់ស្បឺតស្បឺតមកអស់មកហើយបងប្អូនបាទចូលដៃមួយបាទដៃ5 6 7 8 9 10បាទតោះគាត់បានអូចូលវិញចូលវិញចូលវិញគิวចូលវិញអូឡាគิวចូលវិញអូអូយបងបងបងជួចចិត្តមែនទេអូយបងដូចគ្នាអើយដូចគ្នាអើយមកផ្លែម្នាក់ទេមកផ្លែម្នាក់ទេបងបងអូយចូលបាក្រាញ់មិញអូយចូលបាក្រាញ់មិញអូយចូលបាក្រាញ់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 អូយអូយចូលបាក្រាញ់អូយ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 អត់តែណត់តែវើវើវើចូលនឹងចូលនឹងចូលនឹងអូខេអូខេដល់ហើយណាណា
កាមុខវាWhoa!
ៃវៃដោះយកខ្លួនជិះគោជិះគោជិះគោទៅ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 ជិះគោចាំអមមចាប់ទី3បាទកញ្ច្រើនចាប់ទឹកទី3កម្មលទ្ធផលជាផ្លូវការទីមកគ្នាបាទកីឡាករបង្គោលរហូតក្រាក់អក្រាក់កីឡាករបង្គោលទីដល់ទទួល